เราធ្វើដំណើរឆ្លងទូកដទៅកំពង់ឆ្នាំងវិញអានេះមកកន្លែងកោះរិស័យនៅកំពង់ឆ្នាំងយើងនេះឯងឥឡូវញោមប្រគេនពោតទៀតអូហ្នឹងអូពោតច្រើនណាស់ហើយញោមដឹកពោតលក់កន្លែងនេះគេហៅកោះរិស័យកោះរិស័យបើក្នុងភូមិនេះអត់មានដើមរិស័យទេតែខែទឹកឡើងគឺកោះនេះគឺលិចទឹកអស់អញ្ចឹងបានអ្នកផ្ទះគេធ្វើផ្ទះពោះហ្នឹងបាទផ្ទះពោះដល់ផ្ទះគេណាពោះកម្ពស់ទៅលើប្រហែល10ម៉ែត្រវាជិត10ម៉ែត្រណាបើពោះណាអានេះកោះមួយសាលារៀននេះសាលាបឋមសិក្សាកោះរិស័យអញ្ចឹងអ្នកស្រុកនៅស្រុកនេះគឺបានធ្វើដំណើរតនេតនោអីស្រួលហ្នឹងគឺបានខែហ្នឹងខែប្រាំងដល់ពេលខែវស្សា3ខែគឺទឹកពេញហ្មងទឹកពេញអានេះនៅកណ្ដាលទន្លេសាបដែលយើងមើលផែនទីមកគឺទន្លេសាបហ្នឹងគឺនៅទន្លេសាបហ្នឹងឯងប៉ុន្តែដល់ខែប្រាំងចេះគឺវាមានទឹកវានាចវាហូរទៅនេះទៅបាត់អស់ទៅវាគោកខ្លះអីខ្លះវាឃើញកោះកាពេកប៉ុកតូចតាចនៅក្នុងទន្លេហ្នឹងឯងបាទឥឡូវយើងថ្ងៃនេះថ្ងៃទី18 19ខែ3 2025ធ្វើដំណើរមកកោះរិស័យមកផ្ទះញោមលោកនៅខាងកោះរិស័យនេះឆ្លងទូកដ2កន្លែងបានចូលមកដល់កន្លែងចំការពោតខែទឹកណាខែទឹករីងទឹកគោកខែប្រាំងអញ្ចឹងទៅគេដាំពោតហើយគេបូមទឹកហើយគេដាំពោតវិញហ្នឹងមានញោមគាត់ប្រគេនពោតលោកហ្នឹង2 3ក្រុងដាក់ឡើងពេញឡានđểចំការពោតហ្នឹងភ្នំដែលយើងមើលឃើញហ្នឹងគឺភ្នំកងរៃភ្នំអីហ្នឹងណាភ្នំកងរៃនេះដែលយើងមើលពីកំពង់ឆ្នាំងមកឃើញហ្នឹងគឺភ្នំហ្នឹងហើយយើងនៅក្នុងចន្លោះភ្នំជុំវិញភ្នំហ្នឹងវាមានទន្លេខ្វាត់ខ្វែងដៃទន្លេខ្វាត់ខ្វែងពេញហ្នឹងហើយចឹងអ្នកដែលមិនដែលមកគឺមិនដឹងហើយយើងឃើញតែផែនទីហ្នឹងគឺបឹងទន្លេសាបហ្នឹងគឺយើងមិនដឹងហើយយើងឃើញផែនទីនៅពេលណាដែលយើងមកទេសចរជិះទូកដជិះអីដើរបាត់ខ្វែងតាមកោះតាមអីហ្នឹងនឹងបានយើងដឹងថាកន្លែងខ្លះមានកន្លែងគេថែរក្សាព្រៃអនុរាកការពារសត្វព្រៃអីចឹងទៅមានគ្រប់សពកន្លែងគ្រប់សពហើយមានទូកដទូកអីនឹងចេញចូលចុះឡើងឆ្លងទៅនេះទៅនោះឆ្លងទៅនោះមកនេះឥឡូវខ្ញុំធ្វើដំណើរមកដល់កន្លែងនេះវិញហើយមកឆ្លងកន្លែងកំពតនេះហើយចេញទៅនោះប្រហែលជា5គីឡូអីទៀតបានដល់កន្លែងកំពង់ដមួយទៀត